ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះសូមធ្វើវីដេអូណែនាំពីរបៀបឆែកលទ្ធផលប្រឡង topic នៅប្រទេសកូរ៉េសម្រាប់បងប្អូនប្រឡងដូវវីសាក៏ដូចជាប្រឡងយកសញ្ញាបត្ររៀននិស្សិតឬក៏បងប្អូនមួយចំនួនប្រឡង topic ហើយយកទៅដូវរៀនសាវឯបានកម្រិតខ្ពស់ជាងនឹងមានថាបើបងប្អូនប្រឡង topic បានកម្រិត2បងប្អូនអាចដូវយករៀនសាវឯកម្រិត3មែនទេហើយបងប្អូនដែលត្រូវការកម្រិតភាសាកូរ៉េយកដូវវីសា E97 យើងប្រឡងបានកម្រិត2យើងអាចយកដូវវីសាបានហើយហើយការប្រឡង topic នេះវាមានតាមវិញ្ញាសាស្ដាប់វិញ្ញាសាអានដែរមែនទេសម្រាប់ topic មួយធំហើយខាងខ្ញុំក៏មានវីដេអូវិញ្ញាសា topic ផងដែរសម្រាប់បងប្អូនដែលចង់ទៅប្រឡងរៀនតាមវិញ្ញាសាទៅប្រឡងដើម្បីយកបន្ទុំដូវវីសាអញ្ចឹងបងប្អូនដែលចង់សិក្សាវិញ្ញាសាទិញសៀវភៅវិញ្ញាសាអាចឆានខាងខ្ញុំបានតោះដល់ហើយតោះអញ្ចឹងមកចូលពីរបៀបឆែកបន្ទុំទាំងគ្នាជាដំបូងបងប្អូនត្រូវចូលទៅក្នុង Naver ឬក៏ Google តាមអ្វីដែលបងប្អូនប្រើហើយ topic.go.kr មែនដល់ហើយ topic.go.kr ហ្នឹងគឺតែបងប្អូនស្គាល់ website ទាំងអស់គ្នាព្រោះនេះជា website ក្រសួងទៅមកយើងចុច enter មកសម្រាប់បងប្អូនប្រើ computer អញ្ចឹងវានឹងចេញបែបនេះទាំងនេះចេញសុំចុះ login ប្រូកាជីអញ្ចឹងបងប្អូនចុចកន្លែងហ្នឹងមកពេលដែលចុចកន្លែងហ្នឹងវានឹងចេញកន្លែងនេះវាថា HR Sontech វាឲ្យយើងជ្រើសថាតើយើងប្រឡងនៅលើកទីម៉ានអញ្ចឹង2024លើកទី93ហើយខាងក្រោមនេះ Senior Volil មានថាថ្ងៃខែឆ្នាំកំណើតរបស់បងប្អូនហើយបន្ទាប់មកកន្លែងនេះសួរបងប្អូនលេខប្រកាន់ដៃប្រឡងចាំបងប្អូនដែលទៅប្រឡងប្រកាសជាដឹងថាប្រឡងលើកទីម៉ានប្រកាន់ដៃប្រឡងលេខប្រមាណហើយថ្ងៃខែឆ្នាំកំណើតលេខប្រមាណបងប្អូនចុចខមសេកទៅក៏ចេញលទ្ធផលដែរហ្នឹងវិធីទី1ហើយវិធីទី2បងប្អូនដោយសារបងប្អូនពិបាកឆែកសួរផនហូឬក៏អត់ចាំការប្រឡងប្រឡងលើកទីម៉ានអញ្ចឹងណាអញ្ចឹងបងប្អូនអស់មកខាងលើវិញមកអស់មកខាងលើនេះឃើញគេដាក់ពី login មែនទេនេះ login អញ្ចឹងបងប្អូនចុច login មកអញ្ចឹងបងប្អូននឹងមាន ID លេខកូដមែនទេអញ្ចឹងខ្ញុំនឹងវាយ ID កូដតោះមកខាងលើ ID ខាងក្រោមនេះលេខកូដទាំងនេះ2000ផងហូអញ្ចឹងខ្ញុំវាយ2000ផងហូមកហើយជាទូទៅ ID និងលេខកូដបងប្អូនដាក់រៀងស្រួលទីមកអត់មិនដាក់យ៉ាប់ពេកទេព្រោះជាទូទៅមិនសូវមានគេលួចទេបងប្អូនខ្លះដាក់3ខ្សែអញ្ចឹងនាំទៅបងប្អូនវាយទេអញ្ចឹងណាបន្ទាប់ពីវាយ ID ខាងលើលេខកូដខាងក្រោមបន្ទាប់មកយើងវាយលេខគេដាក់ក្នុងនេះវាយតាមគេមកបើគេដាក់705983ហ្នឹងបងប្អូនវាយតាមហ្នឹងមកបន្ទាប់មកបងប្អូនចុចកន្លែងនេះចុចកន្លែងខាងក្រោម login មកអញ្ចឹងអត់ sellអញ្ចឹងវានឹងចេញបែបនេះមកតនេះវានឹងចេញផ្ទាំងបែបនេះមកអញ្ចឹងបងប្អូនចុចក្លែងមកពេកក្លែងនេះនឹងចេញឈួរបងប្អូនទាំងអស់គ្នាមកហើយក្លែងនេះវាមានដាក់ my page យើងបងប្អូនចុចក្លែង my page ហ្នឹងមកអញ្ចឹងវានឹងចេញបែបនេះមកអញ្ចឹងចេញបែបនេះគឺឃើញដែរបងប្អូនប្រឡងលើកទី93 topic មួយធំនៅឆុងឆ្នាំដូហើយនេះបានប្រឡងរួចរាល់ហើយបន្ទាប់មកបានយើងចុចនៅក្លែងនេះចុចកន្លែងសងចុចអាគីនេះមកចុចកន្លែងហ្នឹងអញ្ចឹងចេញលទ្ធផលប្រឡងតែម្ដងអញ្ចឹងបងប្អូនចុចមកគេដាក់ថាបងប្អូនប្រឡងលើកទី93មិញហ្នឹងហើយបន្ទុករបស់បងប្អូនប្រឡងបានគឺ156
ជាមធ្យមភាព78ហើយបងប្អូនបានជាប់12ឥឡូវនេះអញ្ចឹងឡើយនេះគេថាហាប់ជាប់មែនតាយើងជាប់ដល់ជោគជ័យហើយចំពោះការប្រឡងយក12ដើម្បីយកដូរវិស័យ E9 ទី7ឬក៏ដូរយកទ្រៀនសាវែកម្រិត3តើអ្នកនេះហើយបន្តមកធ្វើមួយបាន print វិញ្ញាបនបត្រដើម្បីយកមណាក់ពីបានអញ្ចឹងបងប្អូនឃើញចុងក្រោយនេះខាងចុងក្រោយនេះគេដាក់រូបម៉ាស៊ីន print មែនអត់នេះរូបម៉ាស៊ីន print គេដាក់ជាងញ៉ាំងសជីលកមែនថា print វិញ្ញាបនបត្របច្ចៈអញ្ចឹងបងប្អូនចុចលើពាក្យ print នេះមកវិស័យគេដាក់ជីលកហ្នឹងចុចកន្លែងហ្នឹងមកនឹងមានផ្ទាំងមួយចេញមករូបបងប្អូនទាំងអស់គ្នាតែម្ដងដូចថារូបនេះបងប្អូនចេញមកអញ្ចឹងបងប្អូនអាចយកទៅprint ឬក៏បងប្អូនអាចចង់ឲ្យខ្ញុំ print ផ្ញើជូននឹងអាចឆានបានគាត់ដែរខ្ញុំនឹងគិតថ្លៃសេវាផ្ញើជូនដោយសារនៅនេះបងប្អូនមានសាមស៊ីដែរគាត់មានម៉ាស៊ីន print ហ្នឹងឲ្យគាត់អាច delete code ទៅគាត់ print ឲ្យហើយតោះនេះអញ្ចឹងគេនឹងបញ្ជាក់ថាបងប្អូនប្រឡងបានប្រមាណស្ដាប់បានប្រមាណពិន្ទុស្ដាប់ដោយបងប្អូននេះគាត់ប្រឡងបានស្ដាប់បាន96ពិន្ទុហើយអានបាន66ពិន្ទុអញ្ចឹងពិន្ទុសរុបរបស់គាត់គឺ156គឺចុះកម្រិត2ព្រោះពី140ដល់200ចុះកម្រិត2អញ្ចឹងយើងអាចយកបដូវវិសាបានហើយហើយបើខំ140នោះគឺបងប្អូនបានកម្រិត1កម្រិត1អញ្ចឹងកម្រិត1យកមកដាក់ដូវវិសាបានទេតើអ្នកនេះអញ្ចឹងសម្រាប់បងប្អូនដែលទៅប្រឡងសង្ឃឹមថាបានជោគជ័យទាំងអស់គ្នាហើយហ្នឹងហើយវីដេអូរបៀបឆែកនៃការប្រឡងមានប៉ុណ្ណឹងសង្ឃឹមថាបងប្អូនអាចយកប្រើជាប្រយោជន៍ហើយឆែកមើលទាំងអស់នេះដឹងលទ្ធផលប្រឡងជោគទាំងអស់គ្នាហើយមួយទៀតខ្ញុំមានវគ្គសាវទៅតាម program ព្រោះជាសិស្សភៅវិយកគ្រប់កម្រិតសម្រាប់បងប្អូនដែលរៀនប្រឡងដូវវិសាពួរការប្រឡងដូវវិសានៅកូរ៉េយើងអាចរៀនតាមវគ្គសាវទាំង program ផងវគ្គ topic ផងមែនទេវគ្គសាវទាំង program គឺជាវគ្គរៀនមេរៀនអញ្ចឹងនៅពេលដែលបងប្អូនរៀនមេរៀនហើយយើងអាចនិយាយប្រាប់ប្រចាំថ្ងៃផងអាចប្រឡងដូវវិសាផងហើយវគ្គ topic គឺជាវគ្គធ្វើលំហាត់តែម្ដងវាមានវាសាស្ត្រវាស្អាតអញ្ចឹងបងប្អូនរៀនសាវឲ្យហើយមកធ្វើ topic ក៏បានហើយប្រាប់ប្រាស់ប្រចាំថ្ងៃក៏បានប្រឡងសាវក៏បានតោះណាអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការអាចឆានពេកបានហើយខ្ញុំក៏មានសិស្សវិញ្ញាសាសាវទាំងក្នុង program ផងដែរអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការសិស្សវគ្គសិក្សាឬក៏វិញ្ញាសាថាពុជអាចឆានមកខាងខ្ញុំបានអូខេអញ្ចឹងមានប៉ុណ្ណឹងវីដេអូណែនាំអំពីរបៀបឆែកលទ្ធផលដល់ topic សង្កេតថាបងប្អូនអាចឆែកហើយជួយគេទាំងអស់នេះអរគុណជម្រាបលា